នៅលើលោកនេះមានប្រទេសមិនច្រើនទេដែលបានឆ្លងកាត់របបកាប់សម្លាប់មនុស្សនិងរងការបំផ្លិចបំផ្លាញយ៉ាងដំណំដូចជាកម្ពុជាប្រវត្តិសាស្ត្រដែលបានដិតដាមដោយសង្គ្រាមហេតុហួរគ្នារហូតដល់ធ្លាក់ក្នុងរបបខ្មែរក្រហមកាលពីចន្លោះឆ្នាំ1ប៉ុនប្រាំបួនរយចិតសិបប្រាំដល់ចិតសិបប្រាំបួនគឺជាសកលនិកកម្មដ៏ធំធេងបំផុតដូច្នេះសន្តិភាព ស្ថិរភាពនយោបាយនិងការអភិវឌ្ឍដែលកម្ពុជាទទួលបានសព្វថ្ងៃគឺជាសមិទ្ធផលដែលគេមិនអាចមើលរំលងបានប៉ុន្តែការផ្ដិចផ្ដួលទៅលើអតីតកាលខ្លាំងពេកអាចក្លាយជាលេសក្នុងការបិទបាំងភាពយឺតយ៉ាវនៃដំណើរឆ្ពោះទៅអនាគតជាមិនខានក្នុងន័យនេះកម្ពុជាត្រូវគេមើលឃើញថាមានឱកាសអាចដើរចេញពីភាពក្រីក្របានលឿនជាងនេះ ហើយក៏អាចចាក់គ្រឹះប្រជាធិបតេយ្យនិងនីតិរដ្ឋបានឆាប់រហ័សជាងនេះដែរប្រសិនបើអ្នកនយោបាយនាំគ្នាកែតម្រូវចំណុចអសកម្មរបស់ខ្លួនហើយនាំគ្នាពង្រឹងស្ថាប័នឲ្យបានរឹងមាំជំនួសឲ្យទម្លាប់ដឹកនាំតាមបែបបុគ្គលនិយមឬក៏ប្រធាននិយមនៅកម្ពុជាមានកត្តាពីរដែលធ្វើឲ្យមនុស្សមានឥទ្ធិពលខ្លាំងជាងស្ថាប័នទី1គឺប្រាក់និងទី2គឺអំណាចដើម្បីបង្កើនឥទ្ធិពលរបស់ខ្លួនឲ្យកាន់តែខ្លាំង មនុស្សត្រូវការប្រាក់ផងនិងអំណាចផងហេតុដូច្នេះហើយបានជាអ្នកមានប្រាក់ប្រើទឹកប្រាក់ដើម្បីទិញអំណាចឬអ្នកមានអំណាចប្រើអំណាចដើម្បីរកប្រាក់ជាផលវិបាកទម្លាប់បែបនេះធ្វើឲ្យនីតិរដ្ឋចុះខ្សោយជាសោយប្រវត្តិរីឯស្ថាប័នរដ្ឋវិញក៏ទន់ខ្សោយនិងខ្វះប្រសិទ្ធភាពដែរវាមិនមែនជារឿងពិបាកយល់នោះទេនៅពេលដែលមនុស្សទូទៅងាកទៅស្ញប់ស្ញែងហើយកោតខ្លាចអំណាចបុគ្គល ពួកគេនឹងមិនសូវឲ្យតម្លៃទៅលើការគោរពច្បាប់ទេរីឯបុគ្គលដែលមានអំណាចទៀតសោតក៏ងាយនឹងបំពានច្បាប់ដែរដោយសារតែពួកគេដឹងច្បាស់ថាឥទ្ធិពលរបស់ខ្លួនដែលកើតចេញពីការផ្សំកម្លាំងធាតុទាំងពីរគឺប្រាក់និងអំណាចពិតជាគ្មានអ្នកណាអាចយកឈ្នះបានឡើយសូម្បីតែអ្នកអនុវត្តច្បាប់ក៏គង់តែស្រវាំងភ្នែកនៅចំពោះមុខឥទ្ធិពលប្រាក់និងអំណាចដែរហេតុដូច្នេះហើយបានជានៅកម្ពុជា ដំណើរការរបស់រដ្ឋបាលសាធារណៈក៏ដូចជារបស់គណៈបកនយោបាយដែរច្រើនតែគោរពប្រធានធំជាងគោលការណ៍ស្ថាប័នឲ្យតែលោកប្រធានថាយ៉ាងម៉េចកូនចៅក៏នាំគ្នារត់ខ្វែងដៃខ្វែងជើងតាមបទបញ្ជាបើទោះបីជាបទបញ្ជានោះខុសពីគោលការណ៍ច្បាប់ក៏ដោយយ៉ាងណាក៏ដោយចុះរយៈពេលពីទសវត្សរ៍ចុងក្រោយនេះមានការវិវត្តវិជ្ជមានមួយចំនួនគួរឲ្យកត់សម្គាល់បច្ចុប្បន្ន គណៈបកនីមួយៗនាំគ្នានិយាយអំពីកំណែទម្រង់កំណែទម្រង់ក៏កំពុងតែត្រូវបានធ្វើឡើងក្នុងគ្រប់វិស័យប៉ុន្តែផ្នែកគំនិតដឹកនាំតាមបែបប្រធាននិយមដែលនៅតែចាក់ឫសយ៉ាងជ្រៅនៅឡើយនោះបានក្លាយជាឧបសគ្គធំធេងណាស់សម្រាប់នយោបាយកំណែទម្រង់ទាំងក្នុងស្ថាប័នរដ្ឋទាំងក្នុងគណៈបកនយោបាយជាក់ស្ដែងនៅកម្ពុជារដ្ឋក្រជាងមន្ត្រីរាជការធំៗដែលជាអ្នកធ្វើការបម្រើរដ្ឋម្យ៉ាងទៀត នៅពេលមានបញ្ហាអ្វីមួយកើតឡើងពលរដ្ឋរងគ្រោះច្រើនតែនាំគ្នាសុំអន្តរាគមន៍ពីបុគ្គលដែលមានឥទ្ធិពលច្រើនជាងរត់រកអន្តរាគមន៍ពីស្ថាប័នអនុវត្តច្បាប់មានមូលហេតុច្រើនយ៉ាងដែលគេអាចលើកយកមកពន្យល់បញ្ហានេះបានមូលហេតុសំខាន់ជាងគេគឺមរតកនយោបាយនិងផ្នែកគំនិតខុសឆ្គងមួយចំនួននៅក្នុងសង្គមពលគឺសង្គមខ្មែរចូលចិត្តកោតខ្លាចអំណាចបុគ្គលជាងកោតខ្លាចច្បាប់ ចំណែកអ្នកនយោបាយខ្មែរវិញក៏មានទម្លាប់ចូលចិត្តប្រើអំណាចជាងប្រើច្បាប់ដែរតាមពិតក្នុងសង្គមប្រជាធិបតេយ្យផ្នែកគំនិតបែបនេះវាគួរតែគូសម័យទៅហើយប៉ុន្តែទស្សនៈចាស់កម្រិតនេះនៅតែកប់ជ្រៅក្នុងមនុស្សខ្មែរដែលពិបាកនឹងលៀងជំរះនៅឡើយដូច្នេះគួរតែដល់ពេលហើយដែលកម្ពុជាត្រូវពង្រឹងស្ថាប័នរដ្ឋឬក៏នីតិរដ្ឋឲ្យបានរឹងមាំដែលត្រូវកាត់បន្ថយរបៀបដឹកនាំតាមបែបបុគ្គលនិយមជាចាំបាច់ ចាំបាច់ពីព្រោះថាប្រទេសមួយអាចមានស្ថិរភាពបានព្រោះតែប្រទេសទីមួយមានគ្រឿងសេដ្ឋកិច្ចរឹងមាំនិងទីពីរមាននីតិរដ្ឋពិតប្រាកដពលគឺគ្រប់ស្ថាប័នទាំងអស់ជាពិសេសស្ថាប័នរដ្ឋទាំងម្ដងត្រូវដំណើរការដោយគោលការណ៍គោរពច្បាប់ជាធំនៅពេលដែលមនុស្សគ្រប់គ្នាគោរពច្បាប់និងអនុវត្តច្បាប់ជំនួសឲ្យការគោរពនិងកោតខ្លាចអំណាចបុគ្គលឬក៏អំណាចទឹកប្រាក់រាល់កំណែទម្រង់និងសម្រេចបានលទ្ធផលយ៉ាងលឿនរហ័ស រីឯស្ថាប័នរដ្ឋក៏មានស្ថិរភាពនិងប្រសិទ្ធភាពដែរផ្ទុយទៅវិញការបណ្តែតបណ្តោយឲ្យអំណាចស្ថាប័នទន់ខ្សោយជាងអំណាចបុគ្គលនីតិរដ្ឋប្រកាសជាមិនអាចកើតមាននៅកម្ពុជាឡើយរីឯកំណែទម្រង់ទាំងឡាយ
có mình ai lươn từ mốc bàn đài.